កម្ពុជា 107.5 FM នៅក្នុងកម្មវិធីប្រតិកម្មបន្ទាន់ប្រិមត្តបើយើងព្រឹកព្រលឹមឡើងគឺយើងមានការឡាយនៅក្នុងភេអាចារ្យអេរាល់ព្រឹកតែម្ដងណាអញ្ចឹងប្រិមត្តបើយើងកុំភ្លេចជួយស្ទះទាំងអស់គ្នាផងហើយលោកគ្រូគឺអវត្តមានពីថ្ងៃនេះសារទៅលៀងឈាមបាទថែសុខភាពណាប្រិមត្តបើយើងអត់ថ្ងៃច័ន្ទស្អាតមែនអូស្អាតមកវិញហ្នឹងតាបាទតាំងថ្ងៃប្រិមត្តបើយើងធ្វើកម្មវិធីនេះបាទកម្មវិធីទទួលគន់តែកាន់អ្នកសកលបឋមបើយើងកង់ prolong ដែរទីពេលនៅតាមខេត្តឥឡូវនេះដូចជានៅបាត់ដំបងគេតំបាត់សាខាថ្មីរបស់គេដែរអញ្ចឹងសម្រាប់អ្នកគាត់ចង់សួរប៉មីបឋម0169777075បាទនឹងអរគុណជាបន្តទៀតគឺទៅដល់ខាងដីលោកមហាព្រំ4បាទគម្រោងដីដែលល្អថ្នាក់នៅបាត់ឲ្យប្រវត្តខ្លាំងប្រិមត្តតែចំណេញពួកដីលោកមហាព្រំ4គឺមានប្រព័ន្ធទឹកភ្លើងលូបាទផ្លូវថ្នល់មួយសេតតែម្ដងហើយជាពិសេសគឺអ្នកដែលគាត់បង់មុន20ឬក៏40%គឺរំលោះមួយខែតែ100ដុល្លារទេគេអត់គិតការប្រាក់អត់គិតការប្រាក់ហើយបើសិនជាយើងទិញដីនៅតំបន់ចិត្តរមណីយដ្ឋានបង់មុន20ឬក៏40%គេមានថែមជូនទូតកោឬក៏ទូរទស្សន៍ Samsung 49អ៊ីនមួយគ្រឿងស្រាប់ប៉ុន្មានថែមតើតើលេខទូរស័ព្ទ0869999999ហើយបាទឲ្យលៀបគេឋានទៅគឺធ្វើឲ្យពណ៌ជាប់បានយូរស្រស់ឆាតឆាយតែម្ដងលេខទូរស័ព្ទ0928002883បាទចាមិនសាច់ដោះគោហើយនៅចាបាទនៅអរគុណតែកាន់មិនសាច់ទៅដោះគោ from BB ចាសម្រាប់ម៉ាក់ម៉ាក់ដែលគាត់មានកូនទុយទុយរបស់គាត់ហើយចង់ឲ្យកូនប្រើនៅមិនសាច់ទៅដោះគោដែលមានគុណភាពខ្ពស់ចាគឺកុំភ្លេចនឹកឃើញទៅដោះ from BB ជាផលិតផលរបស់ប្រទេសបារាំងហើយសម្រាប់អ្នកដែលគាត់ប្រើឲ្យសបកកំប៉ុងរបស់មិនសាច់ទៅដោះគោ from BB គឺលោកអ្នកអាចយកមកដូរដើម្បីយកមិនសាច់ដោះគោថ្មីទៅវិញបានផងដែរតែតាំងទៅ012809721មួយនឹងអរគុណមកកាន់អ្នកសកលបឋមរបស់យើងអរគុណទៅកាន់ Medphone អ្នកដែលគាត់ជាអតិថិជនរបស់ Medphone ឥឡូវនេះគឺកាន់តែពិសេសចាប់ពីឥឡូវនេះទៅបញ្ចុះលុយចាប់ពី1ដុល្លារលោកអ្នកមានឱកាសឈ្នះរង្វាន់ចាំមានទូរស័ព្ទដៃ11 Pro មួយរង្វាន់ចាំមានទូរទស្សន៍ទូរទកហើយនឹងរង្វាន់ធំរបស់គេគឺរថយន្ត Hyundai Revo Premium 2021រង្វាន់ផងដែរតែតាំងទៅ Medphone 1777 Medphone កាន់តែជិតស្និទ្ធបាទនឹងគូបូតាម៉ាស៊ីនជ្រោះស្រើគូបូតាមានការផ្តល់ជូនដល់អស្ចារ្យបញ្ចុះតម្លៃរហូតដល់$1200ដុល្លារជាមួយនឹងគូបូតា Leasing Cambodia ប្រាក់កក់តិចគឺចាប់ពី$8000ដុល្លារឡើងទៅគឺអត្រាការប្រាក់ត្រឹមតែ 1% ប៉ុណ្ណោះតិចមែនតើប្រិមិត្តណាតែងតែតែងដឹងតែចំណេញឆាប់តែងឆាប់ខ្លាយជាអ្នកមាននឹងអរគុណទៅដល់ខាង Phesia Red Ann បាទនៅពេលដែលលោកអ្នកអស់កម្លាំងគូក្បាលលោកអ្នកមិនអាចដំណើរការបានទេនេះបង្ហាញថាលោកអ្នកខ្វះសារធាតុចាំបាច់មួយចំនួនដូចជាវីតាមីន B1 B12 បាទហើយនឹងសារធាតុផ្សេងៗអញ្ចឹងគូភ្លេចណា Red Ann ប៉ុន្តែសូមបញ្ជាក់បន្ថែមសម្រាប់តែអ្នកដែលគាត់ធ្វើការធ្ងន់ធ្ងន់ដែលបញ្ចេញញើសបញ្ចេញអីអញ្ចឹងចាំញ៉ាំបើមិនជាយើងធម្មតាមិនសូវបញ្ចេញញើសមិនបញ្ចេញអីទេគូមិនបាច់សូវញ៉ាំពេកដែរណាបាទនៅហើយមានរង្វាន់ជាច្រើននៅក្នុងសបកកំប៉ុងដូចជាម៉ូតូ Super X ប្រាក់ដុល្លារនិង Phesia Red Ann មួយកំប៉ុងមួយកំប៉ុងជាច្រើនស្ទឹកសន្ធាប់ទៀតរត់តែញើគ្រប់បណ្ដាទីផ្សារទាំងអស់បាទចា៎នឹងអរគុណបន្តទៀតទៅកាន់សេវាធានារ៉ាប់រងហ្វតេចាសម្រាប់អ្នកដែលគាត់ទើបតែទិញឡានថ្មីហើយចង់បានសេវាធានារ៉ាប់រងដែលល្អសម្រាប់ឡានរបស់លោកអ្នកគឺ complete នៅខាងទៅដល់ហ្វតេដើម្បីសួរព័ត៌មានបន្ថែម0238855077នឹងអរគុណទៅកាន់ដាវកាហ្វេចាដូចជាកាហ្វេជាប់ចំណាត់ថ្នាក់ថាមានគុណភាពខ្ពស់និងដាំដុះនៅក្នុងតំបន់កំពង់រៀបចានៃប្រទេសឡាវផងដែរជាតំបន់ដែលមានដីមានជីវជាតិល្អសម្រាប់អ្នកដែលគាត់ចូលចិត្តទទួលទានប្រភេទកាហ្វេកញ្ចប់គឺ complete នៅឃើញទៅដល់ដាវកាហ្វេតាក់ទងទៅ0957545045ដាវកាហ្វេជម្រើសកាហ្វេកញ្ចប់ល្អបំផុតសម្រាប់លោកអ្នកបាទនេះសូមខមមិនមួយសិនប្រិមិត្តបងហៀសុកបៃដងខ្មែរជម្រាបសួរតើលោកគ្រូអាចារ្យអេគាត់សុខសប្បាយឬទេឬថាគាត់ឈឺផងអត់អីទេបងស្អែកគាត់ឈឺមកវិញណាធ្វើកម្មវិធីគ្រូនិយាយឈឺទេបាទសុខភាពមមជាងយើងក្មេងៗទៀតណាចាណាតើសូឡាធ្វើឲ្យគាត់ខឹងទេយើងឈឺអូយលោកគ្រូខ្លាំងណាស់ប្រាប់ទៅបាទខ្ញុំដឹងខ្ញុំលឹកជាមួយគាត់នោះបាទថ្ងៃអាគុណច្រើនអើយដល់កោខ្លាំងទៀតបាទតាហ្នឹងស្អីគេបាទកោសាញ៉ាំចាក់អីតោះមកសុំពីខាងណាមុនមកញ៉ាំមុនមកមកពីខាងបរមីញ៉ាំមែនមកមកអាមរិតទៅមូលប្អូនរហូតអាមរិតមានវាយហ៎អត់ផងវាយទៅនឹងអើកូនតាបាយល្មោះអើទេបាយល្មោះមែនតាមកកលាស់សក់ផងពីយើងនិយាយដើម្បីឲ្យកាន់តែរ៉ូមែនទិកចឹងណាគឺយើងប្អូនសិពើគេយើងកលាស់សក់ផងនោះសិពើកលាស់សក់ធ្វើម៉េចទៅបាទអ៊ំឈីវបាទតែកលោះសានឹងទៅម្ដង28អត់មានអ្នកយកមកតោះមកបរមីចាឥឡូវនេះគឺសំលឹកយកព័ត៌មានមួយពីខាងផេកថ្មីថ្មីចាគឺក៏បានលើកឡើងថាគឺរដូវនេះគឺជារដូវអ្នកដែលគាត់ធ្វើប្រហុកអស់អីចឹងណាចាធ្វើត្រីប្រហុកអីចឹងទៅអញ្ចឹងគឺឥឡូវនេះពលរដ្ឋទាំងអស់គ្នាអ្នកដែលគាត់ចង់ទិញត្រីអីគឺគាត់អាចទៅដល់តំបន់ជាប់នៅបឹងទន្លេសាបបានចាប់ពីថ្ងៃទីកំពង់ឆ្នាំងមែនចាចាប់ពីថ្ងៃ9ធ្នូនេះទៅអញ្ចឹងណាចាតែពួកឯងឆ្នាំថោកណាបាទតែថ្ងៃមកតាមបន្តទីមានទន្លេដល់កំពង់ឆ្នាំងមួយទេបាទតាដោយសារគេទឹកហូរហ្នឹងគឺចេញពីបឹងទន្លេសាបហ្នឹងតែម្ដងហើយគឺស្រក់លឿនហើយនៅតាមបឹងទន្លេសាបហ្នឹងនៅភូមិសាសហ្នឹងគឺភ្នំពេញនិងខេត្តកណ្ដាលហ្នឹងអាចធ្វើឲ្យ
ប្រជាពលរដ្ឋនៅទីហ្នឹងគឺគាត់នេសាទបានត្រីច្រើនអញ្ចឹងណាចាត្រីច្រើនខ្លាំងមែនតើចានេះបើនៅព្រៃវែងគេអាសានៅព្រៃវែងអ្នកស្រុកខ្ញុំអ្នកខ្លះគាត់ឡើងទៅកំពង់ឆ្នាំងគាត់ចាប់ដើមឡើងទៅហើយចាទៅទៅនិយាយទៅដូចទៅស៊ីឈ្នួលធ្វើត្រីគេអញ្ចឹងបានប្រាក់ខែគាត់ថ្លៃឲ្យមកវិញបើនិយាយពីត្រីប្រហុកមកតឹងកតិនតឹងកតិនសំបីតាត្រីដែលត្រីខ្លះគេអត់យកទេអត់ទិញអត់ទិញគេអូគេឲ្យមកត្រីសបោណាគេទីលូចាំបើលើកមកតោងតោងនឹងលើកមើលម្ដងនេះដាក់រូបមុននេះអារូបត្រីសបោណាដូចមានលើកមកម្ដងមកទូកហ្នឹងឯងពុំមានអាប្រភេទខ្លះគេធ្វើប្រហុកល្បីយកទៅបរទេសហ៎ចាគេរើសតែប្រភេទត្រីល្អល្អចឹងអាត្រីមើលមើលគេអត់យកទេអញ្ចឹងយើងអ្នកធ្វើគេឲ្យយើងអ្នកធ្វើគេឲ្យឡើងមកវិញឡើងហើយសុកសាឡាដល់ពេលគាត់ទៅបានអញ្ចឹងមុនដល់ថ្ងៃគាត់ទៅរហូតអូទៅរហូតអីគាត់រើលុយបានណាមួយខែចុះត្រីចុះម៉ែបានមួយខែហ្នឹងម៉ែខ្ញុំដែរទៅទេអត់ទៅហ៎ម៉ែទឹកម៉ែខ្ញុំបើទៅធ្វើត្រីមិនទៅធ្វើត្រីមិនទៅកាប់គ្នាអត់ពួកនិយាយដើមគេមានកាប់គ្នាបាទនិយាយជឿនកាប់ហ្នឹងបាទហ្នឹងឯងអឺអឺនិយាយអញ្ចឹងនឹកឃើញនៅកំពង់ឆ្នាំងហ្នឹងគេឡើងគោកអស់នៅអត់ទៅនឹងផងបងទៅដឹងឯណាអត់ទេវានឹកឃើញដល់រូបបឹងទន្លេសាបហ្នឹងមិនចាំងដឹងបាទគេមិនដល់ឡើងភ្លាមភ្លាមសោះឡាបាទដើមតន់ទេណាទៅរៀបចំឲ្យស្អាតដល់ពជាប្រវត្តិសិនបាទហ្នឹងឯងអរគុណតោះមកបន្តបាទសូមបន្ថែមមកបរមីអូពីក៏គឺគាត់បានលើកឡើងថាពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគឺគាត់បានលើកឡើងថាបានបញ្ជាក់ថាបើសិនជាផ្ទៃមេឃស្លែនឹងគ្មានភ្លៀងកក់ខែទេគឺប្រជាពលរដ្ឋនេសាទនឹងអាចនឹងនេសាទបានត្រីច្រើននៅក្នុងអំឡុង5ថ្ងៃនេះចា៎ហើយគាត់នឹងលើកឡើងថាពលរដ្ឋដែលមានបំណងចង់ធ្វើប្រហុកផ្អកនិងត្រីឆ្អើរជាដើមអាចទិញទុកផ្អកប្រហុកទុកឲ្យបានរស់រាននៅតាមតំបន់ជាប់បឹងទន្លេសាបនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងកសិកម្មអូនឹងឯងតន់តម្លៃរីងនៅថោកអីចឹងទៅចាទី1តន់ទឹកយើងនៅច្រើនព្រោះក៏ប្រាប់ថាទឹកវារហ័សរីងឆ្នាំនេះចានេះបើបានប្តីអ្នកនេសាទអីនឹងល្អមិនទេបានហូបតែត្រីឥឡូវណាអ្នកនេសាទដល់ពេលគេបានប្រពន្ធមកអញ្ចឹងគឺយកទៅនេសាទមួយនេះតន់ទម្លាក់ទឹកចារុញទម្លាក់ទឹកទន្លេងោដូចរឿងស្អីគេហ្នឹងមែនមរណមេដានោះហ្នឹងឯងធ្វើយកទៅនេសាទហ្នឹងឯងឆ្នាំទម្លាក់ទឹកបានប្រពន្ធស្អាតប៉ុណ្ណឹងហើយដល់ប៉ុណ្ណាទៀតណាហ្នឹងចាចាហ្នឹងឯងឥឡូវសុំខមមិនពីខាងបងរិនសរៃលីនគាត់ថាចែកសុំសួរមួយបងមេធាវីកាន់ក្តីយើងហើយឥឡូវគាត់កាន់ក្តីឲ្យខ្ញុំចាញ់តែពេលចាញ់គឺពេលខ្ញុំសុំឯកសារមកវិញគាត់មិនឲ្យខ្ញុំទេតែខ្ញុំអាចមានដំណោះស្រាយអីដែលអាចសុំពីគាត់បានអត់ព្រោះគាត់គិតវិញរហូតចាអាហ្នឹងមិនវិញមានន័យថារឿងក្តីចប់ហើយតែគាត់ត្រូវការឯកសារគាត់មកវិញអានេះសំណុំរឿងមាននៅតុលាការណាតែក្នុងរឿងនៅតុលាការទេអីអាហ្នឹងចុះបើនៅតុលាការមិនក៏មេធាវីមិនប្រាប់ទៅឲ្យគេដឹងឲ្យគេគិតថាគាត់អត់ល្អទៅអីបាទហ្នឹងហើយប្រិមិត្តរបស់យើងចឹងជួយប្រាប់បន្ថែមផងណោះតោះឥឡូវសុំបន្តមួយទៀតមែនណាពីបងរណុចមានចាញ់ចាអានខមមិនមួយសិនពីបងរណុចមានចាញ់អឺគីលូនិងបងមណិតនិយាយឲ្យស្រួលបន្តិចប្រយ័ត្នសូឡាកាត់លុយទៀតហៀនយូដល់ហៀនយាយតាស៊ីអ៊ូមកបាទបាទតោះនឹងឲ្យខ្ញុំហ៊ានតែបងឲ្យខ្ញុំក៏ប៉ិនខ្ញុំស្លូតចង់អីហ្នឹងចាស្លូតឥឡូវតបតែខ្លួនឯងមិនរួចទេបងកាត់គេមិនកាត់បាទតោះមកឥឡូវសុំព័ត៌មានមួយទៀតមកចាអរគុណអ្នកសុំទៅព័ត៌មានមួយទៀតដែលមនិតយកចេញពីខាង Fresh News ហើយគេដាក់ថារដ្ឋមន្ត្រីសុខាភិបាលប្រាប់ប្រជាប្រដ្ឋឲ្យຕົកលោកគ្រូប៉ែតអ្នកគ្រូប៉ែតជាកូនចៅរបស់ខ្លួនឲ្យមកទទួលសេវាថែទាំសុខភាពឲ្យបានគ្រប់គ្រប់គ្នាចាដែលលោកពូគាត់និយាយឡើងនៅក្នុងកម្មវិធីដែលគាត់ទៅបើកសម្ពោធអាគីខាងផ្នែកឆ្មបហើយខាងសង្គ្រោះបន្ទាន់នៅខាងស្រុកស្ទឹងត្រង់ខាងខេត្តកំពង់ចាមណាចាហើយលោកពូមកមិនហេងគាត់ក៏បានសនំពចាស់ណាំប៉ពីលើនឹងបន្ថែមព្រោះឥឡូវដូចយើងឃើញចាក់ស្ដែងនៅតាមបណ្ដាញសង្គម Facebook ពេលដែលគាត់សម្រាប់កូនពេលមានបញ្ហាមានអីអញ្ចឹងទៅហើយគាត់ណាំប៉ដល់ស្ត្រីដែលគាត់មានពោះមានពងអីទាំងឡាយគឺដូចគេនិយាយថាឲ្យយកពោះទៅផ្ញើនៅប៉ែតចាហ្នឹងហើយគាត់ចង់ឲ្យប្រជាប្រដ្ឋរបស់យើងហ្នឹងគឺតាមដានសុខភាពខ្លួនឯងខ្ជាប់ខ្ជួនបន្តិចជៀសវាងពេលដែលយើងមានពេលដែលយើងសម្រាលទៅពេលមានបញ្ហាហើយទៅល្អកកថាចិត្តចូលអញ្ចឹងទៅចាហ្នឹងហើយបាទពូមានពោះមានការពិតទៅមានពោះមានខ្លះដូចយើងអញ្ចឹងបងប្អូនខ្លះក៏គាត់ចូលខាងខ្លួនឯងដែរដល់ចឹងទៅក៏គាត់ចេះតែបន្ទោសប៉ែតអីចឹងបងប្អូនក៏ពិតរឿងមានផ្ទៃពោះគឺគេយកចិត្តទុកដាក់គេថែទាំណាគេដឹងថាគេមានកូនអ្នកខ្លះហ្នឹងហើយគេទៅចង់ថាគេបណ្ដឹងសុខភាពឬក៏អីមុនតាំងពីមុនពេលគេយកកូនហ្នឹងហើយអឺអញ្ចឹងបានគេថាគេយកចិត្តទុកដាក់អញ្ចឹងពេលខ្លះក៏ឲ្យថាមានបញ្ហាចេះតែបន្ទោសប៉ែតចេះតែបន្ទោសប៉ែតអីចឹងទៅអរគុណតោះមកឥឡូវសារ៉ាមួយទៀតអីមានទេសារ៉ាមកដាក់មួយទៀតមកខ្ជិះសិនមកពីខាង Fresh News ដែលគាត់បានចោះថាលោកថោងខុនម៉ារ៉ាតុងបានខ្លាចជាដាច់ឆក់ថ្មីអាចតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិរាប់ម៉ឺននាក់គឺការពីម្សិលមិញហ្នឹងលោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាគណៈកម្មការកម្មគណៈកម្មការបាទគឺគណៈកម្មការជាតិអូឡាំពិកកម្ពុជាគឺគាត់បានចាប់ទុកព្រឹត្តិការណ៍រត់
គឺព្រឹត្តិការណ៍រត់ម៉ារ៉ាតុងនៅអង្គរវត្តគឺដែលបានឆក់បានប្រជាប្រិយភាពខ្លាំងខ្លាំងមែនតើហ្មងបងគឺជាពិសេសគឺថ្ងៃហ្នឹងគឺជាថ្ងៃដែលរត់ចាបងបានគឺលោកបណ្ឌិតថោនខុនគឺបានបញ្ជាក់ផងដែរថាព្រឹត្តិការណ៍រត់ប្រណាំងនៅមុខអង្គរវត្តស្អែកហ្នឹងគឺមានកំណើតអ្នកចូលរួមច្រើនរហូតដល់កំណើតចាកំណើតអ្នកចូលរួមសិនតែមានកំណើតអូយមកអូយស្មៃក៏ចាអ្នកចូលរួមរហូតដល់1000អឹម10000 2175អ្នកដែលមកពី85ប្រទេសលើពិភពលោកដែលកើតឡើងប្រហែល 20% បើប្រៀបនឹងឆ្នាំ2018ក្នុងនោះអ្នករត់21គីឡូម៉ែត្រមានចំនួន3079អ្នកអ្នករត់10គីឡូម៉ែត្រមានចំនួន5029អ្នកអ្នករត់5គីឡូម៉ែត្រមានចំនួន1804អ្នកនិងអ្នករត់3គីឡូម៉ែត្រមានចំនួន2263អ្នកចំពោះជនបរទេសចូលរួមច្រើនជាងគេមានអង់គ្លេសឈរលេខ1ជប៉ុនឈរលេខ2អាមេរិកឈរលេខ3អូស្ត្រាលីឈរលេខ4អូស្ត្រាលីអូតាលីនិងបារាំងឈរលេខ5អូហើយមកសុទ្ធតែប្រទេសស្អាតស្អាតទៀតអូហើយប្រុសនោះស្អាតស្អាតមិនទៅហើយជប៉ុនអីនេះអូប៉ាប៉ាប៉ាកោដៃចង់និយាយថារៀងរើរបស់គាត់អីគឺស្អាតស្អាតអញ្ចឹងណាប្រិមិត្តបីហើយអាគីគីលូគាត់នៅប៉ិនក៏ដៃនេះសើអឺហើយប្រកសាអីពណ៌មាននេះគេនិយាយពីការរត់ម៉ារ៉ាតុងបាទហ្នឹងហើយខ្ញុំមានស្អីខ្ញុំគេមិនមែននិយាយពីទំហំអីយល់ទេខ្ញុំនិយាយពីទំហំម៉ារ៉ាតុងរបស់ពួកគាត់ម្នាក់ម្នាក់ហ្នឹងគឺតើទៅអត់អស់អស់និយាយហ្នឹងហើយមិនតែមិនទៀតនិយាយទៀតសម្រាប់ហ្នឹងជេរខ្ញុំទៀតមកខ្ញុំឈឺបតនមួយគ្រូថ្នាក់ចរាចរណ៍ចាតើអូនចា ABC កម្ពុជា 107.5 FM សូមកាត់នៃពីគ្រូថ្នាក់ចរាចរណ៍ពីបងប្អូនដែលគាត់តាក់តងមកបងគឺម៉ូតូបុកមួយម៉ូតូរបួសធ្ងន់2នាក់ស្រីទាំង2បាទគឺនៅខាងស្ពានជ្រោយច្បារប្រហែល1គីឡូ1គីឡូម៉ែត្របងនៅភូមិ32ហ្នឹងហើយអរគុណច្រើនតោះមកលើយើងសុំស្រាប់មួយផ្លែសិនណាប្រិមិត្តរបស់យើងអញ្ចឹងលោកអ្នកដែលគាត់មានអីបន្តបន្តនៃការជ្រូមអីគឺនៅតែតាក់ទៅមកខាង Visual ABC បានណាហើយសម្រាប់លោកអ្នកដែលគាត់ត្រូវការកម្មង់តេញនៅផលិតផលសុខភាព ABC គ្រប់មុខយើងមានសេវាកម្មដឹកជញ្ជូនដល់គេឋានភ្លាមភ្លាមតែម្ដងសម្រាប់លោកអ្នកដែលគាត់រស់នៅរាជធានីភ្នំពេញណាយើងមានអាមរ៉ាអីក៏មានដែរប្រិមិត្តរបស់យើងសម្រាប់ជួយការពារឆ្អឹងអ្នកដែលគាត់មានបញ្ហាកាត់គីមហារីកអីចឹងណាបាទហើយមានលីងជឺមានអីដូចគ្នាសម្រាប់អ្នកដែលគាត់រសាប្រតិកម្មប្រព័ន្ធការពាររាងកាយខ្សោយមានបញ្ហាថ្លើមមានបញ្ហាអីនេះយើងមានលីងជឺមានពីរប្រភេទមានលីងជឺសោះនិងលីងជឺលីយ៉ិនសិន155149ណាបាទចឹងសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញគ្រប់មុខផលិតផលទាំងអស់អាចតែតើងបានទាំងត្រីទាំងគៀវទាំងក្តាមអីនោះតែក្រូចស្រូវក៏នៅមានដូចគ្នាណាបាទចឹងលេខរបស់គីគីលូគឺ0612 23 24 25 0612 23 24 25លេខសូឡា010 499 499 010 499 499អរគុណពីកម្មវិធីយើងសូមសម្រាប់មួយផ្លែសិនបារាការត្រីនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721 Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាខ្លួនមាត់ស្រីវថ្មិញធ្មេញមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញឈឺធ្មេញនិងរាគស៊ីធ្មេញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំធ្មេញមោចូឡាអាចជួយលោកអ្នកបានថ្នាំធ្មេញមោចូឡាជាអ្នកឯកទេសបំបាត់ខ្លួនមាត់ថ្នាំធ្មេញមោចូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធុំខ្លួនមាត់និងធ្វើឲ្យធ្មេញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 98 733មានថ្នាំដុតថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា